សម្រាប់បងប្អូនទី12ថ្មីដែលចង់រៀនបំប៉នអនឡាញទៅលើមុខវិជ្ជាគណិតរូបគីមីហើយនិងជីវៈឥឡូវនេះខាងសាលាមានបើកថ្នាក់អនឡាញដែរពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យម៉ោង8ដល់ម៉ោង10យប់មួយសប្តាហ៍ពេញប៉ុន្តែថ្ងៃអាទិត្យគឺយើងថែមម៉ោង9ដល់ម៉ោង11អញ្ចឹងបានន័យថាថ្ងៃអាទិត្យពេលព្រឹកយើងថែមគណិត2ម៉ោងទៀតអញ្ចឹងចំពោះថ្ងៃអាទិត្យគ្រូជឿថាបងប្អូនអាចមានពេលទំនេរចូលរៀនបានមែនទេអញ្ចឹងថ្ងៃអាទិត្យយើងថែម2ម៉ោងដោយសារតែពេលយប់ដាក់អត់អស់ដូច្នេះបងប្អូនអាចចុះឈ្មោះចូលរៀនពីឥឡូវទៅបានចាំគ្រូទាញចូលទៅក្នុងក្រុមតាមថ្នាក់មួយមួយបងប្អូនខ្លះមានបទពិសោធន៍រៀនអនឡាញអត់ចេះអីកុំបារម្ភគ្រូឲ្យសាកមួយសប្តាហ៍សិនតាមមុខវិជ្ជាមួយមួយហើយចាំសម្រេចចិត្តថាចូលរៀនឬក៏អត់ក៏បានដែរអញ្ចឹងចំពោះវគ្គនេះគឺយើង free ឯកសារជូនបងប្អូនជាស្លឹកតែម្ដងផ្ញើជូន free ទៀតមានគ្រប់ទាំងអស់គណិតរូបគីមីជីវៈយើងមានរូបមន្តគ្រប់មេរៀនហើយនិងលំហាត់គ្រប់មេរៀនជូនបងប្អូន free តែម្ដងហើយ free សេវាជូនទៀតណាអញ្ចឹង Telegram គ្រូដាក់នៅលើវីដេអូនេះបងប្អូនដែលមានចំណាប់អារម្មណ៍ចង់រៀនអាច chat មកគ្រូបានអរគុណច្រើន។